ទៅយើងទៅរៀនកីឡាខ្ញុំចំណាយលុយរស់នៅអស់ហើយបើគ្រួសារខ្ញុំដឹងពួកគេប្រាកដជាស្រក់ទឹកភ្នែកសមាជិកគ្រួសារខ្ញុំចង់ទិញស្បែកជើងអេកតើអ្នកណាអាចឲ្យខ្ញុំខ្ចីលុយបានខ្លះជីយ៉ុងម្ដាយខ្ញុំមិនបានឲ្យលុយរស់នៅអ្នកច្រើនទេខ្ញុំចំណាយលុយទាំងអស់លើគាត់ខ្ញុំទើបទិញអាហារសម្រន់នាំចូលឲ្យគាត់ឥឡូវនេះគាត់ចង់បានអីទៀតខ្ញុំមិនទាន់ឃើញគាត់ញ៉ាំវាផងការចិញ្ចឹមបុរសម្នាក់ពិតជាចំណាយថ្លៃណាស់មើលស្បែកជើងថ្មីរបស់ខ្ញុំទៅមិនអាក្រក់ទេមែនទេអ្នកជាបុរសដែលរស់ដោយពឹងអ្នកអតីមែនទេមកពីស៊ីអានមែនទេអ្នកណាមិនដឹងថាអាហាររបស់អ្នកទាំងអស់គឺសមាជិកគ្រួសារអ្នកជាអ្នកទិញអ្នកមានស្ថានភាពបែបនេះហើយប៉ុន្តែអ្នកនៅតែមិនព្រមធ្វើជាសមាជិកគ្រួសាររបស់ខ្ញុំទៀតអ្នកជាមនុស្សកំសាកមែនទែនខ្ញុំខំប្រឹងធ្វើការអស់កន្លះឆ្នាំដើម្បីទិញវាហេតុអ្វីវាក្លាយជាអំណោយពីគាត់ទៅវិញផ្ញើការវិភាគថ្នាក់មកខ្ញុំត្រឡប់ទៅពិភាក្សាជាមួយឪពុកម្ដាយរបស់អ្នកសិនជ្រើសរើសឲ្យបានប្រុងប្រយ័ត្នខ្ញុំទើបទទួលបានពិន្ទុតែ30ឬ40ប៉ុណ្ណោះតើខ្ញុំអាចរៀនថ្នាក់ដូចគ្នាជាមួយសមាជិកគ្រួសាររបស់ខ្ញុំបានយ៉ាងម៉េចប្រធានថ្នាក់សូមដាក់ថ្នាក់ដែលនៅក្បែរការិយាល័យរបស់ខ្ញុំផងសមាជិកគ្រួសាររបស់ខ្ញុំឆ្លាតណាស់ទោះបីជាត្រូវជ្រើសរើសក៏ដោយគាត់ប្រាកដជាសរសេរបានល្អចំណុចនេះសមាជិកគ្រួសាររបស់ខ្ញុំគួរតែចេញមកចាក់ភេសជ្ជៈឲ្យគាត់នេះជាកូនឆ្មាដែលអ្នកបាននិយាយមែនទេវាធំណាស់វាធំជាងមុនច្រើនខ្ញុំបានឲ្យវាផឹកទឹកដោះគោវាជាអាហារទឹកដោះគោដ៏ល្អមួយទឹកដោះគោស្រស់និងទឹកដោះគោស្រស់រូបមន្តរបស់យ៉ាអ៊ូជេនេះល្អណាស់ក្នុងមួយកញ្ចប់មានទឹកដោះគោនិងប្រូតេអ៊ីនទ្វេដងវាមានសាច់ស្រស់100មានប្រូតេអ៊ីនខ្ពស់និងខ្លាញ់ទាបសុទ្ធតែជាសាច់ល្អវាក៏មានប្រូបាយអូទិកដែលមានប៉ាតង់សម្រាប់ឆ្មានៅក្នុងជែលផងដែរបើអាកាសធាតុក្តៅហើយអ្នកមិនសូវឃ្លានអ្នកអាចធ្វើជាចានយ៉ាអ៊ូជាមួយវាបានមើលទៅគាត់សប្បាយចិត្តណាស់វ៉ាវនេះជាលើកដំបូងដែលខ្ញុំបានឃើញយ៉ាអ៊ូជែបើសិនជាសមាជិកគ្រួសារខ្ញុំមកប៉ះវាក៏ល្អដែរអ្នកឈួតឬហេតុអ្វីបានជាអ្នកជ្រើសរើសមុខវិជ្ជាអក្សរសាស្ត្រនៅពេលអ្នកប្រឡងតែផ្នែកអក្សរសាស្ត្រប៉ុណ្ណោះសរសេរម្ដងទៀតតើអ្នកជ្រើសរើសមុខវិជ្ជាអ្វីហេតុអ្វីគាត់អាត្មានិយមម្ល៉េះខ្ញុំនឹងប្រគល់វាឲ្យអ្នកវិញលឿនឡើងតោះចេញទៅនិយាយគ្នាខាងក្រៅអ្នកបានយកអនាគតរបស់អ្នកអតីមកលេងសើចជាមួយខ្ញុំអ្នកដូចជាកស្វាសិនយ៉ាងអីចឹងអ្នកគ្មានសិលធម៌ទេអ្នកដូចជាកស្វាសិនយ៉ាងអីចឹងខ្ញុំមិនដែលចង់បានអ្វីពីអ្នកទេខ្ញុំចូលចិត្តមនុស្សប្រភេទដូចអ្នកតាំងពីខ្ញុំអាយុ8ឆ្នាំមកម្លេះអ្នកកំពុងសើចអ្វីអ្នកមិនយល់អ្វីទាំងអស់បុរសសង្ហាដូចពូជានឹងធ្វើគ្រប់យ៉ាងសម្រាប់ខ្ញុំ។